បាទ ជម្រាបសួរបងប្អូនទាំងអស់គ្នា ហើយស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំបន្តទៀតហើយថ្ងៃនេះ។ បាទ អញ្ចឹងសម្រាប់វីដេអូមួយនេះ ខ្ញុំមានប្រធានបទមួយដែលនិយាយអំពីមូលហេតុនៃការដែលយើង save action ទុក។ បាទ អញ្ចឹងថាតើយើង save action ទុកដើម្បីអ្វី? បាទ អញ្ចឹងខ្ញុំធ្វើការបង្ហាញជូននៅក្នុង note របស់ខ្ញុំតែម្ដងណា។ អញ្ចឹងខ្ញុំមាន7ចំណុចហ្នឹងដើម្បីធ្វើការបង្ហាញជូនណា 7ចំណុចហ្នឹង។ អញ្ចឹងមូលហេតុដែលយើងត្រូវតែធ្វើការ save action ទុក គឺទី1 ជៀសវាងបញ្ហានៅពេលដែលភ្លើងដាច់ណា។ អញ្ចឹងរាល់ action ដែលយើងកំពុងតែចងទាំងមួយម៉ាន បើសិនជាយើងអត់បាន save ទុកទេ អញ្ចឹងនៅពេលដែលមានបញ្ហាភ្លើងដាច់ភ្លាម អញ្ចឹងរាល់ការចង action យើងទាំងអស់វានឹងបាត់បង់។ បាទ អញ្ចឹងវានឹងបាត់បង់ អញ្ចឹងវាធ្វើឲ្យយើងខាតពេលយូរនៅក្នុងការចងសារជាថ្មីម្ដងទៀត។ បាទ នឹងចំណុចទី1។ បាទ អញ្ចឹងជួដល់ចំណុចទី2។ បាទ ចំណុចទី2 គឺវាងាយស្រួល copy ទៅចាក់នៅម៉ាស៊ីនផ្សេងទៀតបាន។ អញ្ចឹងបើន័យថា ឧទាហរណ៍ថាម៉ាស៊ីនយើង save action នឹងទុក អញ្ចឹងឧទាហរណ៍ថាយើងយក copy action ដដែលនេះ យើងទៅចាក់នៅម៉ាស៊ីនផ្សេងដែលមិនមែនជាម៉ាស៊ីនរបស់យើង គឺយើងអាចចាក់បានដូចគ្នាណា វាអត់បញ្ហាអីទេ។ អញ្ចឹង action តែមួយហ្នឹង អឺបើយើង save តែម្ដងទុក អញ្ចឹងយើងអាចធ្វើការ copy ទៅម៉ាស៊ីនរាប់ម៉ឺនរាប់ពាន់ម៉ាស៊ីនទៀត ធ្វើការចាក់បានដូចតែគ្នាបានអញ្ចឹង។ អញ្ចឹងមូលហេតុរបស់វាគឺអញ្ចឹង។ OK អញ្ចឹងចូលដល់ចំណុចទី3។ បាទ ចំណុចទី3 ចំណេញពេលវេលា។ ចំណេញពេលវេលាគឺបានន័យថា នៅពេលដែលបងប្អូនធ្វើការចង់ action ហើយបន្ទាប់មកយើង save ទុក អញ្ចឹងយើងគ្រាន់តែលើក action នឹងមកវិញមក អញ្ចឹងវាចំណេញពេល នៅពេលយើងមិនចាំបាច់ថារូបភាពរបស់យើងរាប់ពាន់រាប់ម៉ឺនសន្លឹក ឬក៏រាប់រយសន្លឹក នៅពេលដែលយើងចងម្ដងហើយបាន save ទុក អញ្ចឹងយើងចងឡើងវិញដដែលដដែល អញ្ចឹងវាចំណាយពេលច្រើន មិនអញ្ចឹងណា។ អញ្ចឹងយើងគ្រាន់តែយើង save action នឹងទុកមក គឺយើងលើក action នឹងមកចាក់ឡើងវិញ គឺវាផ្ដល់ភាពងាយស្រួល ហើយវាចំណេញពេលទៀត។ បាទ OK អញ្ចឹងចូលដល់ចំណុចទី4។ ចំណុចទី4 គឺតកតងទៅនឹងកម្មវិធី Adobe Photoshop មានបញ្ហា។ បាទ អញ្ចឹងត្រង់ចំណុចនេះ ជួនកាលនៅពេលដែលបងប្អូនកំពុងតែធ្វើការចង action ឬក៏យើងកំពុងតែធ្វើការងារនៅលើកម្មវិធី Adobe Photoshop ណាមួយ អញ្ចឹងវាលោតនៅ message error បាទ ឬក៏កាំង ឬក៏ដាច់ អញ្ចឹងរាល់ការចង action យើងទាំងអស់ គឺវាត្រូវបានបាត់បង់ដូចគ្នាដែរអញ្ចឹងណា។ បាទ OK អញ្ចឹងជិតដល់ចំណុចទី5 ទៅនឹងតកតងនឹងម៉ាស៊ីនកុំព្យូទ័រមានបញ្ហា។ បាទ ត្រង់ចំណុចនេះ គឺជួនកាលយើងធ្វើសុកសុកកុំតែយើងទៅជាលូតកាំង ឬក៏ធ្វើអត់ចេញ គឺកាំងស្ដោកតែម្ដង។ បាទ ទី1 ទី2 វាអាចទៅជា hard drive របស់យើងមានបញ្ហា drive C ហ្នឹងទៅជាខូច window ឬក៏បើកអត់ចេញនឹងអញ្ចឹងទៅ។ បាទ អញ្ចឹងជួនកាលម៉ាស៊ីនហ្នឹងអាឡុតភ្លើង ឬក៏បើកអត់ចេញ ឬក៏វាកាំងត្រង់ចំណុចណាមួយ គឺ action យើងគឺមានបញ្ហាដូចគ្នា។ បាទ OK ចុចដល់ចំណុចទី6។ បាទ ចំណុចទី6 គឺគេថា action ដដែលហ្នឹងគឺអាចចាក់រូបភាពបានរាប់លានសន្លឹក។ បាទ ត្រឹមត្រូវ។ OK អញ្ចឹងនៅពេលដែលយើង save action ទុក action យើងមួយដដែលហ្នឹង គឺយើងអាចធ្វើការចាក់រាប់លានរាប់ម៉ឺនរាប់ពាន់សន្លឹកដោយអត់មានបញ្ហា។ បាទណា OK អញ្ចឹងអ្វីដែលជាបញ្ហា គឺបងប្អូនត្រូវដឹងណា ត្រូវដឹងថាយ៉ាងម៉េច។ ឧទាហរណ៍ថា action នឹងដដែល ឧទាហរណ៍ថារោង ឬក៏រូបថតរបស់ជាងថតឈ្មោះកចុះ ឧទាហរណ៍គាត់ឈ្មោះក គាត់យើងកែរូបគាត់ យើងចងហើយមួយសាហើយ មិនអញ្ចឹងណា ហើយយើងរក្សា action នឹងទុក ស្រាប់តែថ្ងៃបន្ទាប់ទៀត មានតែជាងថតខគាត់មកដាក់រោង ឬក៏គាត់មកឲ្យយើងធ្វើឲ្យហ្នឹង ហើយយើងយក action របស់បុគ្គលកហ្នឹង ឬក៏ជាងថតកហ្នឹងទៅពលាចេញចាក់នៅលើអឺជាងថតខ ចម្លើយគឺថា action អឺរបស់ខអសំដៅ action របស់កគឺចាក់បាននៅលើខ ក៏ប៉ុន្តែវាប្រកាសជាប្រែប្រួលមួយចំនួនហើយ។ បាទ វាអាចថារូបភាពយើងចាក់នៅលើកគឺស្អាតស្អាតមែនទែន តែដល់ពេលដែលយើងយកមកបលេនៅលើជាងថតខ អញ្ចឹងរូបភាពរបស់យើងគឺវាប្រកាសជាមានការប្រែប្រួល។ បាទ អញ្ចឹងវាទៅជារូបភាពនឹងជួនកាលវាទៅជាពណ៌អីផ្សេង ស្វាយទៅជាស្វាយទៅជាខៀវ ឬក៏ខ្មៅពេក ភ្លឺពេក ងឹតពេក អញ្ចឹងទៅតាមរូបភាពជាងរបស់យើង។ អញ្ចឹងសូមបញ្ជាក់ថាយើងត្រូវតែជៀសវាងដូចគ្នាណា ចំណុចទី6នេះគឺវាសំខាន់មែនទែន។ អញ្ចឹងជា recommend របស់ខ្ញុំ បងប្អូននៅពេលដែលបងប្អូន ហើយបានរោងថ្មីមកយើងកុំយកឯកសណ្ឋានមកចាក់អីណាសូមធ្វើការបង្កើតឲ្យ save ទុកថ្មីទៀតបានណាជៀសវាងបញ្ហាកុំឲ្យរូបសន្លឹករបស់យើងមានបញ្ហាយើងដឹងហើយថារោងមួយមួយយើងអត់អាចដូចគ្នាទេណាជួនកាលជាងថតដដែលក៏ពិតមែនក៏ប៉ុន្តែគាត់ថតនៅទីតាំងឬក៏គេហៅថាស្ថានភាពនឹងខុសគ្នាបានន័យថាជួនកាលកន្លែងហ្នឹងមេឃខ្មៅអញ្ចឹងការថតរបស់ជាងហ្នឹងគឺអាចប្រកាសជាមានបញ្ហាប្រែប្រួលបន្តិចទាក់ទងទៅនឹងពន្លឺទាក់ទងទៅនឹងទីតាំងហើយជាងខ្លះថតមករៀងស្វាយជួនកាលជាងខ្លះថតមករៀងផ្សាញរៀងខ្វះពន្លឺឬក៏រៀងឆេះឬក៏ក្រហមពេកអញ្ចឹងទៅឬក៏ដីពេកអញ្ចឹងទៅអញ្ចឹងយើងអាចរក្សា action របស់កហ្នឹងចាក់លើខបានទេណាសូមបងប្អូនកត់ចំណាំទុកណាបាទ OK អញ្ចឹងខ្ញុំចូលដល់ចំណុចទី7ចំណុចទី7គឺទាក់ទងទៅនឹងរក្សាទម្រង់ដើមដដែលអញ្ចឹងអាហ្នឹងបងប្អូនឆ្ងល់ហើយបាទហេតុអ្វីអញ្ចឹងរក្សាទម្រង់ដដែលគឺខ្ញុំចង់និយាយអំពីរូបភាពរបស់យើងឧទាហរណ៍ថារោងជាងសំទោសរោងជាងករោងដដែលហ្នឹងមាន50សន្លឹកឧទាហរណ៍ណាគាត់មាន50សន្លឹកអញ្ចឹងនៅពេលដែលគាត់ចាក់ម្ដងហើយរូបភាពហ្នឹងគឺវាស្រស់ស្អាតហើយមិនអញ្ចឹងណាស្រាប់តែពេលណាមួយទៀតនោះយើងគាត់ចង់ឲ្យយើងធ្វើរោងហ្នឹងដដែលឡើងវិញឧទាហរណ៍ណារោងហ្នឹងយើងធ្វើដដែលដែលមាន50សន្លឹកហ្នឹងគឺយើងធ្វើឡើងវិញហ្នឹងគឺយើងមិនចាំបាច់ទៅចំណាយពេលអង្គុយចង់ឡើងវិញឬក៏អង្គុយ save ឡើងវិញទេមិនចាំបាច់ទេមែនណាអញ្ចឹងយើងគ្រាន់តែទាញ action ដដែលដែលយើងធ្លាប់ចង់ពីមុនមកយើងពលានៅលើរូបដដែលដែលខ្ញុំឧទាហរណ៍មាន50សន្លឹកហ្នឹងមកគឺរូបភាពរបស់យើងទាំងប្រមាណគឺវារក្សាទម្រង់ដើមទាំងអស់បាទ OK សង្ឃឹមថាបងប្អូនអាចយល់បានទៅនឹងទាំង7ចំណុចនេះបាទអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់អាចធ្វើការសាកសួរនៅ comment ខាងក្រោមបានទាក់ទងនឹងការ save action បាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញជូនជាក់ស្ដែងតែម្ដងទៅលើកម្មវិធី Adobe Photoshop របស់ខ្ញុំណា OK ឥឡូវខ្ញុំចូលទៅកាន់កម្មវិធីនេះម្ដងដើម្បីធ្វើការបង្ហាញជូនបាទអានេះខ្ញុំបិទចោលសិនក៏បានបញ្ហាដែរបិទចោលអត់ save ទេ OK អញ្ចឹងនេះ action ដែលខ្ញុំបានចង់ពីវីដេអូមុនណាអញ្ចឹងយើងមើលនេះតាំងពី folder ឬក៏គេហៅថា set to ហ្នឹងគឺនៅក្នុង set to គឺមាន action របស់វានេះតាំងពីលើរហូតដល់ក្រោមនេះណាតាំងលើដល់ក្រោមបាទ OK អញ្ចឹងអ្វីដែលយើងត្រូវ save គឺយើងចូលទៅកាន់ផ្នែកខាងលើនេះណានេះ set to ហ្នឹងគឺយើងឈរនៅលើវាយើងមិនអាចឈរលើនឹងបានទេគឺដាច់ខាតយើងត្រូវតែឈរនៅលើ set to ឬក៏ set ណាមួយបងប្អូនជាអ្នកកំណត់ខ្លួនឯងបាទ OK អញ្ចឹងយើងឈរលើនឹងមួយមកចុចនៅលើ set to ហើយយើងចូលទៅកាន់កន្លែងអ្នកជ្រុងនេះណាយើងចុចនៅលើនឹងមួយមកហើយយើងរកមើលពាក្យថា save action បាទនេះអញ្ចឹងខ្ញុំចុចលើនឹងមួយមកហើយយើងរកទីតាំងផ្ទុកវាតើយើងចង់ទុកវានៅទីតាំងកន្លែងណា OK ហើយកន្លែងនេះគឺយើងអាចធ្វើការ rename ណា rename ឈ្មោះទៅយើងដាក់ឈ្មោះអីក៏បានស៊ីសងទៅលើបងប្អូនជាអ្នកដាក់ដោយខ្លួនឯងណាប៉ុន្តែខ្ញុំដាក់ជា default គឺ set to ចឹងណា OK អញ្ចឹងខ្ញុំដាក់វានៅលើ desktop បន្ទាប់បានពីហ្នឹងហើយខ្ញុំធ្វើការ save ណា save អញ្ចឹងយើងចូលទៅមើលនៅលើ desktop ទាំងអស់គ្នានេះ action to ណាដែលខ្ញុំបាន save មិញហ្នឹង OK បន្ទាប់ទៀតខ្ញុំធ្វើការបិទនៅ action នឹងចោលឬក៏ delete ចោលករណីខ្ញុំ delete ចោលណាគឺ set to របស់ខ្ញុំគឺត្រូវបានបាត់បង់បាទអញ្ចឹងខ្ញុំទៅធ្វើការទាញយកនៅ action ដដែលនឹងមកដាក់នៅលើនឹងវិញគឺវាបានមកវិញដូចគ្នាណាករណីយើងលុបឬក៏យើងធ្វើ action ច្រើនយើងលុបច្រើនយើងចង់ទាញ action មកប្រើវិញគឺយើងចូលទៅទាញធម្មតាមកបាទណាយើងអាចទាញវាដាក់នៅលើនឹងតែម្ដងមកណាបោះវាចូលអញ្ចឹងមកអញ្ចឹងរក្សាaction យើងចង់តាំងពីមុនមកគឺវារក្សាទម្រង់ដើមឲ្យយើងទាំងអស់ណាឬក៏ខ្ញុំបិទចោលម្ដងទៀតមកខ្ញុំលុបវាចោលចុះបើវាចោលហើយខ្ញុំធ្វើការចុច2ដង double click មកហើយរកនៅលើ desktop នេះនេះ action របស់ខ្ញុំអញ្ចឹងខ្ញុំចុច open មកវាចេញដូចគ្នាធម្មតា OK អញ្ចឹងរូបរបស់យើងគឺខ្ញុំឧទាហរណ៍ដូចគ្នាខ្ញុំទៅទាញយករូបដដែលមកចាក់មកណាបាទរូបនេះបាទអញ្ចឹងខ្ញុំ open មកអញ្ចឹងខ្ញុំចាក់វា ខ្ញុំចុចរបស់ខ្ញុំគឺខ្ញុំប្រើប្រាស់នៅអឺ action tool ដែលមានយើងចុចដែលខ្ញុំដាក់ដែលខ្ញុំជ្រើសរើសយកគឺ F7 បាទ F7 ណា OK អញ្ចឹងខ្ញុំចុច F7 នៅលើ keyboard របស់ខ្ញុំមួយមកណាឃើញវាដើរបាទ OK អញ្ចឹងរូបភាពរបស់ខ្ញុំគឺណាមិនចាំបាច់អង្គុយកែឡើងវិញឬក៏ចំណាយពេលយូរនៅក្នុងការធ្វើឡើងវិញទេយើងគ្រាន់តែទាញ action ដដែលមកចាក់មកគឺរូបភាពរបស់យើងគឺមានភាពស្រស់ស្អាតលឿនទៀតបាទ OK នេះគឺជាគេហៅថាឧទាហរណ៍អឺងាយងាយបាទអញ្ចឹងខ្ញុំឧទាហរណ៍សន្លឹកផ្សេងទៀតចុះសន្លឹកផ្សេងទៀតគឺយើងធ្វើដូចគ្នាអញ្ចឹងបាទណា OK ឥឡូវខ្ញុំឧទាហរណ៍ខ្ញុំទាញនៅរូបមួយនេះចុះណា open មកនេះអញ្ចឹងខ្ញុំបើកវាធំដើម្បីងាយស្រួលមើលខ្ញុំចុច F7 ទៀតមកណា action ខ្ញុំដើរស្រួលហើយខាងនេះគឺវាមានការចងយើង auto បន្តិចតែម្ដងឃើញទេបងប្អូនឃើញទេ OK យើងចូលទៅមើលរូបភាពដែលខ្ញុំបានទាញចូលក្រោយគេមិញបងនេះរូបនេះណាយើងមើលអញ្ចឹងគឺវាខុសគ្នាណាណាឃើញទេរូបភាពដែលខ្ញុំបានកែឲ្យគឺមានលក្ខណៈសន្តានភ្លឺជាងនេះខ្ញុំបាត់នេះចោលមួយសិនកុំឲ្យវាច្រឡំ OK ឃើញទេអញ្ចឹងខ្ញុំផ្ទៀងផ្ទាត់មកឃើញទេអញ្ចឹងរូបភាពរបស់យើងគឺអត់ដូចគ្នាទេណារូបភាពដែលខ្ញុំបានកែវាស្អាតជាងមិនទាន់កែអញ្ចឹងសម្រាប់វីដេអូរបៀបនៃការ save action គឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានចម្ងល់អីអាចធ្វើការសាកសួរ comment នៅខាងក្រោម OK អញ្ចឹងជាចុងក្រោយបងប្អូនសូមកុំភ្លេចអឺជួយ subscribe ផងក៏ដូចជាសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអំពីខ្ញុំបាទសូមអរគុណច្រើន។